កខ្ញុំដាក់រឿងម៉ែទីម៉ាស់ព្រោះស្អែកខ្ញុំត្រូវទៅសៀមរាបតែខ្ញុំធ្វើវីដេអូផុសអ្នកទាំងអស់នេះស្អែកខ្ញុំបញ្ជាក់បន្តិចណាស្អែកហ្នឹងគឺ admin អត់បាននៅផ្ទះទេទាំងអស់គ្នាតែ admin ធ្វើវីដេអូនេះរួចហើយ admin ធ្វើវីដេអូហ្នឹងរួចហើយចាំអ្នកទាំងអស់នេះមើលវីដេអូហ្នឹងទៅព្រោះស្អែក admin អត់បាន live ទេOK អត់ដល់សួស្តីកូនទាំងអស់នេះពីចង្ងាយតើកូនម៉ែសុំឲ្យគ្រប់គ្នា like share បើចង់ស្ដាប់រឿងអាគមបែបសើចស្ដាប់រឿងឪថងចង់ស្ដាប់រឿងអាគមបែបអំណាចស្ដាប់លោកឪជ័យវ៉ាន់សាក់ស្ដាប់រឿងអាគមបែបផ្ចាញ់គ្នាស្ដាប់រឿងពុកយ៉ាស្ដាប់រឿងអ្នកដែលវាយប្រក្រាបខ្មោចអ្នកតាស្ដាប់រឿងម៉ែទីម៉ាស់ សិតតែមាន plan រៀងខ្លួន មាន plan រៀងខ្លួនទាំងអស់OK កូនតាម៉ែសុំឲ្យគ្រប់គ្នា like share ម៉ែម្នាក់មួយមកកូនណាកូនបើម៉ែឪចង់ស្ដាប់រឿងលោកឪថងម្ដងអត់បាននិយាយអឺនិយាយណាឥឡូវរឿងយប់ហ្នឹងនិយាយរឿងលោកឪថងឥឡូវ like share ម៉ែម្នាក់មួយសិនមក like share ម៉ែម្នាក់មួយសិនមក like share ឲ្យបានច្រើនណាកូនណា like share ម៉ែបានច្រើនរឿងភ្នាល់អាឋានក្រពើហាកូនឯងស្ដាប់កូនឯងដឹងហ្មងថាឪថងគាត់លេងរបៀបម៉េចឪថងគាត់លេងរបៀបអ្នកដឹងរឿងអត់ដឹងសើច្បងខ្ញុំឯងមិនដឹងរឿងដឹងរឿងតោះអឺស្ដាប់សិនណាទាំងអស់នេះស្ដាប់សិនណាខ្ញុំអត់ទីកេះឥឡូវ like share ម៉ែម្នាក់មួយសិនណាកូនណា like share ម៉ែបានច្រើនច្រើនចាម៉ែទីម៉ាស់មកម៉ែខាន់ស្អែកកូនណាកូនស្រីខាន់ស្អែកម៉ែនិយាយរឿងម៉ែទីម៉ាស់ស្មៃសន្យាទៅកូនម៉ែថ្ងៃនេះដូចសប្បាយចិត្តមានណាកូនអត់ទេម៉ែនឹកឃើញរឿងពុករឿងឪថងម៉ែចង់ទៅសោចអូកូនឯងតតែរៀនជាមួយគាត់ណាបាទកូនឯងដឹងទៅសោចមិនចាកូនម៉ែអ្នករៀនជាមួយឪថងណាកូនត្បិតថាគាត់កាចតែគាត់សោចចាអូនឯងយល់ស្មាតទោមិនមែនថាប្រៀបឪខ្ញុំឲ្យទៅតារាកំប្លែងទេតែមិនមនុស្សកំប្លែងស្ងួតហ្មងកំប្លែងស្ងួតណាOK ស្ដាប់ពីអ្នកអញងអញងណាទេដែរម៉ែសុំរឿងឪជ័យវ៉ាន់សាក់បែបកាចមានឪជ័យវ៉ាន់សាក់តើឥឡូវ like share ម្នាក់មួយសិនណាកូន like share ម៉ែម្នាក់មួយឥឡូវម៉ែសុំ 2K សិនមកកូនរឿងអាឋានកពើហារឿងភ្នាល់គ្នាកូនភ្នាល់ជាមួយខ្លើមរៈគាត់ណាតែខ្លើមរៈគាត់ហ្នឹងមិត្តចិត្តស្និទ្ធឪពេជ្រឪពេជ្រឪពេជ្រហ្នឹងអត់ស្និទ្ធណាមើលឪពេជ្រឪឃីមជាមួយលោកឪឃីមលោកឪពេជ្រលោកឪជូអូសុទ្ធខ្លើមរៈឪហើយខ្លើមរៈអូជាបងជាប្អូនតែកូនចាំណាកូនគ្រូពីដើមញាស់គ្នាណាលេងញាស់គ្នាអូយចាញ់គ្នាតែចាញ់បែបបងប្អូនណារឿងនេះកើតឡើងឆ្នាំ2006ស្ដាប់ម៉ែអត់តណាម៉ែរៀនអាគមនៅក្នុងតាំងពី2004ម៉ែអត់ប្រៃជក់ចឹងដូចរៀងលេះឡាស់កូនរឿងទាហានពុនចាំម៉ែដាក់ឲ្យកូនរឿងទាហានពុនក៏មានដែរបាញ់ព្រីក្បាល8រឿងទាហានពុនបាញ់ព្រីក្បាល8តែឥឡូវកុំតន់អារឿងឪថងក៏ឪង៉ែតក៏មានដែរកូនតែគាត់ព្រះអង្គលោកជាព្រះសង្ឃOK តោះកូន 2K ណាកុំឲ្យខាតពេលវេលាយូរតោះកូនរឿងកើតឡើងនៅក្នុងឆ្នាំ2006រឿងផ្ចាញ់គ្នាជាមួយលោកឪពេជ្រហើយប្រវត្តិលោកឪពេជ្រអត់ណយទេណាកូនប្រវត្តិលោកឪពេជ្រគ្រូអាគមលាក់មុខលាក់តកូលហ្មងឪពេជ្រឪពេជ្រស្រុកកណើតអ្នកនៅណាឯកូនស្រុកកណើតឪពេជ្រអ្នកនៅកណ្ដាលខេត្តស្វាយរៀងឪពេជ្រស្ដិតលាក់កនួចស្ដិតលាក់កនួចឯកូនខោតែមួយចកេះកសែងបងកតែមួយគឺចប់ហើយសម្រាប់គាត់អស់ហើយអស់ហើយអស់លបឿនហើយស្អាតអស់ហើយអស់ស្អាតហើយប៉ុណ្ណឹងមកអញ្ចឹងរឿងកើតឡើងនៅក្នុងឆ្នាំ2006លោកឪថងភ្នាល់គ្នាជាមួយលោកឪពេជ្រដាក់កតិនស្រាអាកតិនថ្នោជូ3កតិនអូនឯងស្ដាប់មកកំប្លែងហ្មង ស្ដាប់តែសឹកអាគមសឹកអាគមណាកូនរឿងគឺវាអញ្ចេះកាលហ្នឹងនៅទឹកដីចៅកូននៅទឹកដីចៅផ្ទះឪថងធំជាងផ្ទះឪង៉ែតធំជាងផ្ទះឪសាក់ទៀតនិយាយរួមឪថងលោកមានណាលោកមានតែបច្ចៈណាលោកឪលោកអាគ្រូពីដើមកូនគេលោថាគ្រូឥឡូវអួតទាំងគេទាំងខ្ញុំឥឡូវក៏ខ្ញុំក៏រៀងមានអំនួតដែរតែគ្រូពីដើមអត់អំនួតទេអូយសួស្ដីអូនសួស្ដីបើជម្រាបសួរអូនខេចត្រាសួស្ដីបើសួស្ដីរឿងផ្ដើមគឺអញ្ចេះកាលហ្នឹងប្រតេនលោកឪជ័យវ៉ាន់ស័កលោកឪង៉ែតលោកឪថងលោកឪសាន់នៅទឹកដីចោលនៅទឹកដីសៀមនៅសុរិនទឹកដីចោលហ៎កូនហើយផ្ទះរបស់ឪង៉ែតអត់ទេឪថងផ្ទះគាត់គឺមានក្រេពីដើមមួយគេហៅក្រេចាប់ពនាបក្បាច់ចាប់ពនាបក្បាច់ណាក្រេអានាបទេតែក្បាច់ក្រេហ្នឹងណាកូនឯងដឹងមិនទេក្រេហ្នឹងនៅពីមុខផ្ទះឪក្រោមដើមថ្នោតហ្មងដើមថ្នោត6ដើម6ដើមកូននៅក្រោមដើមថ្នោតហើយក្រេហ្នឹងគឺជាក្រេសុភមង្គលនៃឪរបស់ខ្ញុំ គាត់ប្រសាថ្នោតជូរតែនៅតែនឹងឯងកូនកតិនស្រាពីដើមបងប្អូនណាអាកតិនបអផុកប៉ុណ្ណាឪគាត់ជាវទិញយកមកគាត់មិនមែនទិញយកមកដាក់អីគាត់ទិញយកដាក់ថ្នោតជូរថ្នោតជូរគាត់ខ្ញុំនិយាយមែនណាពេលឪថងសន្ធិដ្ឋខ្ញុំម្ដងម្ដងស្រាសដល់ប្រប៉ិនប៉ុណ្ណេះលើកដាច់ពិតអញ្ចឹងលោកឪគាត់មានខ្លាម្រៈខ្លាម្រៈហើយមានប្អូនធွာ2នាក់ខ្លាម្រៈឪថងមានលោកឪពេជ្រលោកឪពេជ្រហើយនឹងលោកឪមួយទៀតខ្ញុំអត់ស្គាល់ពនាមសៀមតានឹងសៀមហ្មងមិនដូចឪពេជ្រទេឪពេជ្រខ្មែរយើងពីរនាក់ខ្លាម្រៈគាត់អូមិត្តចិត្តដិតរបស់គាត់ហើយលោកឪពេជ្រជាមួយនឹងតាម្នាក់ទៀតសៀមហ្នឹងអូខេដល់ពេលប្អូនធរគាត់ពីរនាក់ហ្នឹងប្រគុណណែនហ្នឹងប្រគុណណែនដែលខ្ញុំហៅគាត់ថាប្រគុណណែនប្រគុណណែនហ្នឹងពនាមគាត់ពេញលោកជាព្រះសង្ឃលោកជាព្រះសង្ឃណាកូនតែក៏លោកលេងរបៀនដែរអ្នករបៀនប្រគុណណែនហ្នឹងហើយនឹងលោកសាលពីរនាក់ហ្នឹងប្អូនធរស្រាប់តែថ្ងៃហ្នឹងឪថងគាត់ប្រសាឲ្យថ្ងៃហ្នឹងមេឃភ្លៀងតាំងពីព្រឹកណែខ្ញុំចាំច្បាស់ណាស់ឪខ្ញុំកាត់កទីឪខ្ញុំអាកទីខ្ញុំចាំបានណាថ្ងៃហ្នឹងបើកភ្នែកមកភ្លាមសូត្រប្រតេនម៉ោង5:40នាទីពួកខ្ញុំសូត្រប្រតេនបល័យគាថាទាំងអស់ចប់ឪក៏គាត់ប្រាប់ថាអាគក់ស្មាតោគាត់ហៅខ្ញុំអាគក់ដោយសារអីឈ្មោះខ្ញុំនៅជាមួយឪគាត់ហៅខ្ញុំតែអាគក់ទេអាគក់ថ្ងៃហ្នឹងកូនឯងសេរីមើលទា2មកសេរីមើលទាមកកូនងំងើមួយឆាមួយមកអញទទួលខ្លើអញវាមកលេងខ្ញុំគ្រាន់តែលឺខ្លើខ្ញុំដឹងតែលោកឪពេជ្របាត់ហើយខ្ញុំចេះតែបច្ចើចលេងមួយលោកឪថាលោកឪលោកឪពេជ្រលោកឪពេជ្រលោកមកលោកឪអើពេជ្រវាមកមើលឲ្យធ្វើឲ្យឆ្ងាញ់ឆ្ងាញ់ខ្ញុំក៏ឆ្លើយតបជាមួយថាឪមេឃភ្លៀងឪព្រោះមេឃភ្លៀងប្រកឡើងមេឃភ្លៀងគាត់ថាធ្វើមកតែម៉ោង7 8រាំងហើយមែនម៉ោង8រាំងមែនរបស់គាត់មែនរាំងមែនណាកូនម៉ោង8រាំងហើយជឿអញមែនស្មាតោគាត់និយាយចោលទេកូនគាត់មិនមានរឹតអំណាចអីតែគាត់និយាយចោលទេតែវាចៃដន្យអីមេឃទៅវារាំងមែនវារាំងឯងថាអូរាំងហើយខ្ញុំក៏ចាប់ទាចាប់អីយកមកធ្វើយកមកឲ្យលោកឪធ្វើម្ហូបរហូតដល់ម៉ោងជិតដប់ទើបឪគាត់បានប្រសាបាយខ្លាម្រៈគាត់មកអស់ហើយលោកឪពេជ្រមកហើយលោកឪពេជ្រឲ្យតែឃើញខ្ញុំកាលណាក៏ដោយគាត់ហៅតែកថើយទេគាត់ហៅខ្ញុំតែកថើយទេកថើយគាត់ហៅខ្ញុំតែអញ្ចឹងឯងហ្នឹងឪពេជ្រគាត់ហៅញាស់លេងអញ្ចឹងទៅអស់លោកអូអ្នកមានប៉ុនលោកប្រសាបាយលោកប្រសាបាយទៅលើក្រេនោះទាំងអស់គ្នាតែប្រសាបាយរួចពួកគាត់បន្ទាប់តែពីប្រសាបាយគាត់ប្រសាសូរាហើយលោកឪលោកប្រសាស្រាយស្រាសស្រាថ្នាំនៅជូរអីចឹងណាហើយគ្រឿងក្លែមអត់មានតឡំតនអត់មានគោអត់មានមន់ទេគ្រឿងក្លែមឪថងខ្ញុំមិនមែន7បើ7កទួតកទួតចុចតាម7សហើយកូនយកមកដាក់អើកូនណាមកយកមកវើយយកមកឧបនិស្ស័យអញចូលមកតឹងកតិនកូនយកមកតឹងកតិន ឪថងក៏គាត់និយាយលេងគាត់និយាយលេងថាចែអាពេជ្រអញមានថ្នោតជូរអប់ក្លិនក្អូបវើយអញត្រាំជាមួយនឹងផ្លែច័ន្ទផ្លែច័ន្ទយកក្អូបក្អូបហ្នឹងណាអញអប់ផ្លែច័ន្ទណាហើយផឹកហ៎ប្រាប់ឪថឪពេជ្រគាត់ថាចែស្អីក៏អញផឹកដែរអូយខ្ញុំចាំច្បាស់ណាស់កូនចាំច្បាស់ហ្មងហឹមអើលើកមកដល់ស្រាប់តែខ្ញុំទៅលើកខ្ញុំទៅលើកថ្នោតជូរហ្នឹងពីកម្មចរាខាងក្រោមផ្ទះហ្នឹងយកមកដាក់5ពីងពីងប៉ុណ្ណេះកពស់ហ្នឹងកូនថ្នោតពេងថ្នោតជូរកពស់ហ្នឹងលើកយកមកដាក់ឲ្យឪលើកឲ្យលើកមកដាក់ឲ្យឪដល់តែពេលដាក់ឲ្យឪហើយលោកអាធម្មតាអស់លោកភាសាលោកសបាយគ្នាលោកយើងកូនសិស្សរៀងអត់ហ៊ានទៅលូកមាត់ទៅអង្គុយចិត្តទេពួកខ្ញុំក៏វៀងមកអង្គុយក្រោមផ្ទះអង្គុយក្រោមផ្ទះប្រហែល2ម៉ោងកូន2ម៉ោងអស់លោកពងផឹក2ម៉ោងស្រាប់តែលើកបោកកតិនដៀងបោកលើក្រែដៀង3កតិនកូន3កតិនពួកខ្ញុំចាប់ផ្ដើមមើលជុំមានរឿងអីរត់ទៅកន្លែងឪទៅដល់ឪភ្លាមឪថងអាម៉ែឯងព្រមអាស្វឹងឲ្យកូនភ្នែកឡើងចេះអាម៉េចអាឯងព្រមអាឪពេជ្រថាអញព្រមលេងជាមួយឯងតែដូរជាមួយកតិនថ្នោតជូរ3បើអញលេងឈ្នះអញយកកតិនថ្នោតជូរឯង3ឪថាហែងយកទៅដល់ផ្ទះក៏អញព្រមដែរឲ្យតែឯងធ្វើអញមើលអញចង់ឃើញឯងធ្វើវាម៉េចព្រោះអីលោកឪពេជ្រលោកលាក់កនួចយូរហើយលោកមិនមែនអត់ចេះទេលោកចេះងាប់ហើយអ្នកស្រុកកណ្ដាលខេត្តស្វាយរៀងសំទោសអំពើគឺអំពើហើយកូនធ្មប់គឺធ្មប់ហើយឪលោកក៏លេងគ្នាឪពេជ្រភ្នាល់ជាមួយឪថងថាអាស្មាទោសអាថងបើហែងកឡាប់អាឋានកពើហាបាននឹងអញឲ្យរបស់ហែងមួយគឺដងចាអាឋានអញឲ្យហែងឪថងក៏ដាក់វិញថាបើហែងខាតស្នេហ៍មានមួយស្រីនៅចុងភូមិនឹងបានធ្វើប្រពន្ធហែងអញឲ្យកតិនស្រាអញ3ហើយឲ្យទីឯងមកត្រង់ឆ្ងាញ់ណាស់កូនហើយចាស់ពីដើមនិយាយសុទ្ធអល់មុខឯងប្រកាន់ពីឯងអូយខ្ញុំប្រាប់ស្ដីអូយើងធ្វើអត់ដូចទេចាស់ពីដើមអូនឯងស្គាល់ចាស់ហើយកូនអ្នកជើងលេងឪពេជ្រស្លៀកខោចៅពណ៌ខ្មៅឪថងស្លៀកខោចៅពណ៌ភីងទុំអត់ពាក់អាវដូចគ្នាអត់ពាក់អាវដូចគ្នាលោកបងពីរអង្គឃើញឪរៀងបញ្ជុលគ្នារៀងដកឃ្លានបន្តិចថយតែអាត្មាអត់ដឹងអីញោមអាត្មាអត់ដឹងអីទេណាញោមអាត្មាអត់បានភ្នាល់លីជាមួយទេព្រោះលបែងប្រាប់ពួកខ្ញុំចាអាត្មាអត់ភ្នាល់ទេញោមព្រោះអាត្មាលោកភ្នាល់នឹងលបែងណាញោមលោកបងលោកឪថងភ្នាល់រឿងអីភ្នាល់ឪថងគាត់ចង់ដឹងថាឪសាក់ឪពេជ្រហ្នឹងណាលោកឪពេជ្រហ្នឹងលោកចេះអត់លោកចេះខ្លាំងឲ្យអត់អញ្ចឹងណាអញ្ចឹងយប់ហ្នឹងហែងផឹកមួយអញឲ្យដល់ទល់ភ្លឺឪថងងាកមកឆ្វាច់អូហែអូយអែបងឯងយប់ហ្នឹងបងឯងទៅដេកតែអាសាក់ឲ្យពួកខ្ញុំទៅដេកតែលោកឪសាក់ពួកឯងយប់ហ្នឹងទៅដេកតែអាសាក់ទៅដេកតែអាសាក់កុំនៅកដោអញជាមួយខ្លាម្រេចអញលេងគ្នាបន្តិចមែនអូនខ្ញុំម៉ោងប្រហែលល្បាក់6ពួកខ្ញុំក៏រៀបក្អៅទៅដេកតែឪសាក់ទៅដល់ភ្លាមឪសាក់លោកគង់នៅប្រតែនលោកគង់នៅប្រតែនទៅដល់ថ្វាយគុំឪ3ដងឪសួរពួកខ្ញុំឯងមកទៅអីម៉ែឯងមកហ្នឹងឯងដេកហ្នឹងហ៎ដេកហ្នឹងលោកឪថងក៏ដល់មិនដេកក៏ថាសាក់គ្នាឪសាក់គ្រាន់តែឮថាឪថងសាក់គ្នាសួរសាក់អាណាគេអូឯងសាក់អាណាគេអាសាក់មួយលោកឪពេជ្រអូអាពេជ្របានឪសាក់បិទមាត់អត់មាត់គាត់អីហ៎ស្រាប់តែយប់ឡើងប្រហែលម៉ោង8ជាងម៉ោង8ជាងឪថង ឲ្យគេមកតាមហៅខ្ញុំពីរនាក់បងរីជាមួយនឹងខ្ញុំថាឲ្យថងឲ្យហៅទៅណោះខ្ញុំក៏ទៅដល់ពេលទៅគាត់ឯងដឹងមិនទេថាទៅឪគាត់ចង់បរៀនឲ្យយើងចេះគាត់ចង់ឲ្យយើងឃើញផងគាត់ចង់ឲ្យយើងឃើញថាអាគ្រូគេលេងមិនលេងមិនចឹងណាខ្ញុំទៅដល់ភ្លាមឪខ្ញុំឡើងជោគឪថងឡើងជោគអា មកកណាលោកអើអង្គុយអាវ៉ៃខ្ញុំក៏អង្គុយអង្គុយមិនសាក់គ្នាចាប់ផ្ដើមចូលកន្លែងឆ្ងាញ់ចាប់ផ្ដើមចូលកន្លែងឆ្ងាញ់ឯងចាប់ផ្ដើមចូលកន្លែងឆ្ងាញ់ឪថងអង្គុយលើក្រេឪពេជ្រអង្គុយលើក្រេក្រៅពីនឹងអង្គុយក្រោមដីទាំងអស់ឪថងលើកកតិនស្រាមុនលើកអាពេងស្រាពេងហៅជួលើកពេងហៅជូមើលប្រច័នចេះអូយខ្លែមប្រច័នខ្លែមមួយប្រច័ននេះហ្នឹងមកលើកមើលរួចចាប់នឹងដៃកូនចាប់នឹងដៃអុកភឹអាពេជ្រឯងធ្វើអញឃើញសិនអញទុកពេលហើយ2ម៉ោងបើមីនឹងអត់មកដល់ផ្ទះអញទេចាត់ទុកតែឯងចាញ់ចាត់ទុកតែឯងចាញ់មែនណាឪពេជ្របានដូចចិត្តឪពេជ្រស្វឹងមែនកូនចុះហ្នឹងម៉ែធ្វើកាយវិការមើលតិចកងមកផឹកអញ្ចឹងអកូនខោចៅណាលាស់ជើងខោឡើងអញ្ចឹងបត់ដៃមកក្រោយមើលប្រច័នមួអំណាចហ្នឹងឪពេជ្រមើលប្រច័នមើលរួចដើរខ្លួនឯងចេះថេថោចេះដើរឡើង3ជុំពវលខ្លួនឯង3ជុំកូនពវល3ជុំហើយមែនដកកម្មាកសែងគាត់ចេញមកកូនគាត់បត់កសែងឡើងទូឆ្មាល់មើលកូនហែងទៅរោផ្កាឲ្យអញផ្កាអីក៏បានដែរឲ្យតែហែងគិតថាចង់បានផ្កាហ្នឹងយកផ្កាហ្នឹងអញយកផ្កាហ្នឹងអញឪថឪពេជ្រយកផ្កាហ្នឹងដាក់លើកសែងដដប់អូនហើយមហាស្នេហ៍កសែងដដប់មេមហាស្នេហ៍ដដប់ចិត្តគេថាឲ្យសូត្រមហាស្នេហ៍ដដប់ហ៎មគ្គពុទ្ធធាំងហ្នឹងព្រំព្រាពុទ្ធថោងឡោមចិត្តអាណិតអញជាគ្រូស្វាទាជប់ផ្កាចំបៃឲ្យដូចទេវតាជប់ផ្កាចំបៃឲ្យដូចព្រះអិនអ្នកផលធំខិនរលួយទាំងចិត្តរលួយទាំងខ្លាំងរលួយទាំងម្ដាយដាវពុកកើតហ្នឹងឧបអ្នកសទ្ធីជ័យទទួលសបរមីគ្រប់ជាន់ថ្នាក់អរិយអ្នកតាប្រទេវតាប្រទិសជាន់ចិត្តអាណិតអញជាគ្រូស្វាជាយអើយសែបស្នេហ៍កូនសែបស្នេហ៍លើអាហ្នឹងកូនកនុភ្លើងណាកនុភ្លើងឪពេជ្រលោកចាប់ល្ងើភ្លើងយកមកភ្លើងឈ្នីនឹងដៃឡើងម៉ាត់ឡើងអាលុតភ្លើងហុយឪទៅដប់ពីលើចេះឪទៅដប់ចិត្តណាកូនទៅដប់ចិត្តដកផ្កាចេញពីនឹងមកកូនដកផ្កាចេញពីកសែងមកភ្លាមដកផ្កានឹងមកភ្លាមសៀបនឹងតិចដូចទំមុំអញ្ចឹងសៀបនឹងតិចដាក់កម្មាលើស្មាអញបក់នាងឲ្យអញបក់នាងតាមអាណិតអញជាគ្រូស្វាត់ជាអញបក់កាយឡោមចិត្តអាណិតអញជាគ្រូស្វាត់ជានាងណាក់នាងអោតោមនាងចិត្តអហង្ចិត្តតិនាងចិត្តតាំងសខាំងមេចិត្តតាំងសរោមេចិត្តតាំងបក់កសែងកូនបក់កសែងខ្វាច់បក់ខ្វាច់បក់ខ្វាច់យកមកតកងលើស្មាអត់តកងលើកកក្រឹបឪពេជ្រអង្គុយក្រឹបអង្គុយក្រឹបអញ្ចឹងកូនអង្គុយលើលើកដៃបណ្ដំបន្ទូល3ដងស្ពះលើខេ3ដងខ្ចីអញខ្ចីត្រឡោកឯងសិនអាត្រឡោកដាក់ទឹកខ្នោជូរហ៎កូនអញខ្ចីត្រឡោកឯងសិនមកថងឪថងណែឪថងខ្ញុំណែបោះហ្មងកូនបោះមកឯងចង់លេខអីអាសនៈអញទៅលើឯងចង់លេខអីយកហ្នឹងមកអាបើហែកឲ្យអញលេខអញសុំខ្ចីរបស់មួយចឹងព្រោះអញមកនេះមកទេហែងអញអត់មានបានយករបស់អញមកទេឥឡូវសុំខ្ចីរបស់មួយហែងឲ្យលេងអត់ឪថងថាហែងលេងអីលេងទៅក្បាលអញក៏លេងទៅពាក្យពិតសម្បត្តិជើងជន់ធរនីព្រះអង្គលើកបាកសិនសាសេទីទៀតម៉ែចេញទៅស៊ីមៀបឯកូនបាអញនិយាយខំម៉ាត់ឲ្យអញប្រាមុខតាមនឹងចោះក្បាលអញក៏ឲ្យលេងបានដែរអាពេជ្រឪពេជ្រគ្រាន់តែលឺនិយាយតែមួយម៉ាត់ទេកូននិយាយតែមួយម៉ាត់ទេប្រតេនឪឯងនេះសួរខ្ញុំប្រតេនឪឯងមានអីខ្លះនៅលើឲ្យតែរបៀនស្រែឯងវានឹកអីអត់ឃើញក្រៅពីត្រឡាប់យល់អត់នឹកអីអត់ឃើញក្រៅពីត្រឡាប់ស្នេហ៍ទេមានត្រឡាប់ឪត្រឡាប់ស្នេហ៍អាខ្ចីមកយកត្រឡាប់នឹងមានប្រទាលេមានយកមកចឹងគ្រាន់តែយកមកភ្លាមកូនមួយចាស់ពីដើមណែគាត់សែបស្នេហ៍មួយចុងភូមិនេះមកវែងអញកូនមកវែងអញកូន តិចទៀតក៏ដៃសើចដែរឪពេជ្រយកត្រឡប់មកដល់ភ្លាមមកគោះត្រាប់ត្រឡប់ស្នេហ៍ដាស់ហាកូនអ៊ុកមៈប្រសិទ្ធដាស់សង្ឃប្រធាំងដាស់ទើបគ្រូប្រាក់ដាស់ពទាក្នុងគុំដាស់គុំក្នុងខ្លួនដាស់កមួនក្នុងខ្លងចំណងស្ដាច់ស្នេហ៍ស្រីកវីដងតុងនាមសាយសក់ក្អូបដាស់ស្នេហ៍បកាថាស្នេហ៍កូនប្រើនាមសាយសក់ក្អូបដាស់ហាកូនត្រឡប់កូនឲ្យគាត់សូត្រតតាអង្គើត្រឡប់អង្គើមែនស្បត់កូនព្រះអង្គលើក្បាលកសិនសាក់សីកូនត្រឡប់ដាក់លើក្រែណាកូនខ្ញុំប្រាប់ហ่าគាត់សូត្រកូនគាត់សូត្រទៅលើហ្នឹងសូត្រទៅលើត្រឡប់ហ្នឹងតតត្រឡប់ហ្នឹងចេះកូនត្រឡប់ហ្នឹងឡើងចេះលើក្រែកូនត្រឡប់ឡើងអង្គើចេះអញស្វាងចេះកូននេះស្វាងចេះគាត់តែឃើញត្រឡប់អង្គើគ្រប់គ្រប់អញស្វាងចេះពីមុនណាកូនពីមុនណាគ្រូស្នេហ៍មិនថាពីមុនឥឡូវគេសែបស្នេហ៍ព្រាយកូនគេសាបស្នេហ៍ព្រាយក្នុងការធ្វើកោកមួនណាគេកោតតែកមួននឹងឡើងពុះអ្នកភ្នំស្រងកូនសិស្សព្រះអង្គម្ចាស់តីកូនសិស្សព្រះអង្គម្ចាស់តីនេះតែព្រះអង្គឥឡូវស្ឹកហើយការពុនថ្ងៃហ្នឹងនេះកូនសិស្សលោកសោតត្រឡាប់ស្នេហ៍កូនសូត្រគោកមួនតកមួនពុះតតកមួននឹងពុះងាកមករឿងឪពេជ្រត្រឡប់អង្គគ្រប់គ្រប់គ្រប់ត្រាឯងចេះលួចមកទៅមកស្វាងចាស់ហ្មងណាថាដូចគេបេះស្ងាត់តែត្រឡប់ស្នេហ៍ស្ងាត់ទៅវិញស្ងាត់ទៅវិញណាឲ្យបើកត្រឡប់ស្នេហ៍កូនបៀកត្រឡប់ស្នេហ៍មកដាក់លើលើដៃបៀកអញ្ចឹងណាកូនដាក់លើលើដៃអាឯងនេះកុំឲ្យដឹងរឿងអីបន្តិចកូនអត់ដឹងរឿងអីបន្តិចគាត់ដើរសម្ដៅទៅឆ្កែដើរសម្ដៅទៅឆ្កែណាកូនយកដៃទៅផ្ទះលើក្បាលឆ្កែពុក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 ឯងស្មានតែលោកឪពេជ្រគាត់ទៅលេងឆ្កែស្មានតែលេងឆ្កែកូនគាត់ផ្ទះពុកពុកពុកលើក្បាលឆ្កែអឺឯងអាពីលអឺអាប្រមឹកអឺអាថ្នោតអឺអាយោនិយាយអស់ហើយសពគ្រប់ដើរមកវិញលើកតិនជុលមួយឪពកផឹកផឹកទៀតលេងនិយាយហ่ะឪថងក៏លេងនិយាយឪពេជ្រក៏លេងនិយាយដែរជុលពកទៅពកមកពកទៅពកមកឯងចេះតាមមើលអឺឯងចេះតាមមើលរែកឪសាអាគុំហ៎ព្រោះអាគុំនៅណាអត់ឃើញហាឪសាអាគុំអីស្រាប់ចុះឡើងចុះឡើងអាយ៉ាលបងផ្ទះឪខាងមុខមនុស្សស្រីអើយមនុស្សស្រីឈរមុខផ្ទះឪអូតែខ្មៅព្រិចស្អាតស្អាតកូនតែខ្មៅហ្មងកូនខ្មៅហ្មងឈររេរំអញ្ចឹងអាកូននៅមុខផ្ទះម្នាក់ម្នាក់ទាំងពួកខ្ញុំប្រហែលអ្នកអើតក្បាលគ្នាមើលចុយម្ដាយហើយស្អាតណាស់សបីអញស្រឡាញ់ព្រោះអញឃើញស្រីនឹងស្អាតជួយម៉ាយហើយស្អាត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 ឪពេជ្រគ្រាន់តែដឹងតែពួកខ្ញុំសលឹងមើលទៅខាងក្រៅដឹងថាឪពេជ្រក៏ដឹងថាខ្ញុំមើលឃើញយកកតិនស្រានោះមកបោកក្បាលខ្ញុំប៉ោះប៉ោះប៉ោះវាយម្នាក់មកមកកតោហ្នឹងណាវាយម្នាក់មកមកផ្តិលដាក់ដាក់ដាក់នៅជូហ្នឹងកូនប៉ោះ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 ហើយមើលម្ដងទៀតស្រាប់មើលម្ដងទៀតឆ្កែមិញហ្នឹងឆ្កែឪទៅឆ្កែដែលឪគាត់ទៅវាយក្បាលប៉ោះប៉ោះឯងនេះលងស្នេហ៍ឆ្កែផ្អើលភូមិអូយគ្រូគ្រូមានដើមខលណាស់កូនខលណាស់ខលណាស់ខលណាស់ហើយឯងនេះលងស្នេហ៍នឹងឆ្កែលើគិតបុកបកឪពេជ្រឪផងអង្គុយសើចវ៉ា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 ខ្ញុំថាអូយឪឪអើយសាហាវណាស់ឪខ្ញុំវត់វត់តាមណាឪលើកដែរឪអើយមិញខ្ញុំប៊ីរត់តាមណាឪកុំអញ្ចឹងអីឪខ្ញុំរត់ចោលឪថងបាត់ទៅហើយឪគាត់សាកទេគាត់សាកទេមែនជុលស្រាគ្នាទៅវិញទៅមកទៅវិញទៅមកជុលថ្នោតជួជុលទៅជុលមកជុលទៅជុលមកសើចជុលជុលទៅជុលមកសើចកូនណាយក្រោយពីខ្ញុំឃើញឆ្កែចៅជាស្រីបានមហាមួយម៉ោងខ្ញុំប្រាប់ណាមនុស្សស្រីចងពងមនុស្សស្រីចងពងតែអ៊ីនឹងចំណាស់អ៊ីនឹងលបាក់ខ្ទង់30ជាងខ្ញុំប្រាប់អាការៈស្នេហ៍មហាគាថាស្នេហ៍ឃើញដបោផ្ទះក៏នឹកណាអពៅមាសខ្ញុំប្រាប់ ឪថងឪសាក់កំពុងអង្គុយអឪថងនិងឪពេជ្រកំពុងអង្គុយផឹកមនុស្សស្រីមកដល់ភ្លាមមកផ្ទះស្រែករកឪពេជ្របងពេជ្របងពេជ្រអើយអឺបងពេជ្រឪពេជ្រណាម៉េចដែរអាថងមកមែនខ្ញុំប្រាប់បទូលទូលលើក្បាលកូនគ្រូពីដើមមកមែនមីចប៉ែនឹងមកមែនមីចប៉ែនឹងមកមែនណាមកដល់ភ្លាមបងពេជ្របងពេជ្រខ្ញុំនឹកបងឯងណាស់បងបើអត់ទៅលេងផ្ទះខ្ញុំទេឪពេជ្រហាតិចទៀតខ្ញុំទៅលេងហ៎តិចទៀតតែគាត់សែតស្នេហ៍ទេកូនសែតស្នេហ៍ទេសែតស្នេហ៍ណាអាចចាំអង្គុយហ្នឹងសិនណាអង្គុយផឹកជុំគ្នាម្នាក់ស្រីហ្នឹងអង្គុយផឹកមួយឪពេជ្រមួយឪថងណាឪថងញាក់ចាំត្រុតត្រុតត្រុតយើពេជ្រឯងគាត់បើឯងគាត់បើសែតស្នេហ៍អត់ឲ្យមួយថ្ងៃតាន់ទេខ្ញុំប្រាប់សែតស្នេហ៍អត់ឲ្យមួយថ្ងៃតាន់ទេកូនអត់ឲ្យតាន់មួយថ្ងៃទេឪថងប្រាប់ថាស្រាយស្រាយតែបានហើយទៅប៉ុណ្្នឹងបានហើយអញដឹងថាអញទទួលស្គាល់ថាឯងចេះទៅអញឲ្យស្រាយវិញទៅពុកគាត់ប្រាប់ឪពេជ្រប្រាប់ថាតតាម៉ោង6ដល់រាប់ណាមន់ល្ងាវឃើញពលឺអ្នកនឹងសាបហើយអ្នកនឹងសាបវិញហើយអង្គុយផឹករងបិចខ្ទិះមន់ល្ងាវផឹកមនុស្សបងពេជ្រខ្ញុំទៅផ្ទះវិញល្ងួយដេកទៅវិញទៅកូនទៅទៅគាត់សាកលេងគាត់សាកលេងឪពេជ្រគាត់មិនមែនយកទេគាត់សាកលេងទេឯងភ្នាល់មើលអញអាថងមិនឲ្យលើកកតិនស្រា3ដាក់នៅមុខកូនដាក់នៅក្នុងមុខឲ្យឪពេជ្រឲ្យឪពេជ្រណាសវឹងប៉ាត់មែនកូនងាកមុខមកខ្ញុំណាឃើញហើយបងឯងហើយឃើញហ៎អាពេជ្រឯងប្រាប់ថាវាចេះហើយកណាឪដឹងហើយព្រោះខ្ញុំមិនលងស្នេហ៍ឆ្កែហើយហីលងស្នេហ៍ឆ្កែហើយឪហើយទទួលស្គាល់ថាឪពេជ្រខ្លាំងខ្ញុំនិយាយតាមត្រង់តាំងពីថ្ងៃដែលខ្ញុំដឹងថាឪពេជ្រចេះក្បួនតម្រាស្នេហ៍ខ្ញុំតាមបោះឪពេជ្រតែឪពេជ្រអត់ឲ្យឪពេជ្រអត់ឲ្យអត់បរៀនស្នេហ៍ខ្ញុំទេងាកមកឪពេជ្រសោកឪថងវិញអាថងវេណឯងម្ដងវេណឯងម្ដងខាបអាឋានផ្កាប់អាឋានកពើហាអញមើលពុកឪថងប្រាប់ថាអញ្ចេះភ្លឺឲ្យដឹងណាភ្លឺហើយបើខាបលេងអកើតទេណាភ្លឺហើយឪពេជ្រក៏គាត់យល់ថាអើអញ្ចឹងអញទុកពេលហើយមួយថ្ងៃស្អែកអញមកទៀតតែលេងពីក្បាលល្ងាចឲ្យអញឃើញហើយតែលេងមិនឃើញកតិនស្រាទាំង3ណាអញប្រាប់ឯងណាអញដុតកម្មចរាឲ្យចោលពេជ្រអញដុតចោលឪថងថាអាឥឡូវទុកពេលអញព្រោះផឹកហើយចំដល់ម៉ោងពួកខ្ញុំសូត្រប្រតែនទៅរួចខ្លួនឪថងខ្ញុំបានសម្រានសិនឪថងគាត់បានសម្រានសិនកូនឡើងទេតាកូនពួកខ្ញុំនេះបានដេកដែរទៅរហូតដេករហូតដល់ងើបខ្ញុំងើបមក2ថ្ងៃកូនខ្ញុំលើកងើបមក2ថ្ងៃងើបមកវាស្រាប់ឃើញឪថងអង្គុយកម្មចដាលផ្ទះកម្មចដាលគាត់ធំណាកូនគាត់អង្គុយចឹងកតិនស្រានឹងគាត់អង្គុយចាំផ្លូវឪពេជ្រខ្ញុំក៏ឃើញឪងើបគាត់ទៅថ្វាយអង្គមឪចឹងឪថ្វាយអង្គមឪអង្គុយនឹងទៅអីឪអើចាំមកពេជ្រមកមើលកាប់មន់កាប់ទាកុំអូនិយាយស្រួលអត់តន់ស្វឹងព្រោះអត់តន់វឹងឪខ្ញុំក៏អត់តន់វឹងអាអង្គុយចឹងខ្ញុំក៏អង្គុយប្រោប្រាជ្ញមួយឪពេលហ្នឹងឪបរៀនស្នេហ៍ខ្ញុំមួយមហាគាស្រាស្នេហ៍ឈាមរដូវអូខ្ញុំចេះក្បួនតម្រាហ្នឹងវ៉ាខ្ញុំចេះគិតនៅចិត្តទេឪអញអត់ស្វឹងស្រួលចឹងមានអីថ្ងៃណាក៏ស្វឹងថ្ងៃណាក៏គាត់សុវឹងដែរស្រាប់តែល្ងាចឪពេជ្រមកមែនឪពេជ្រមកមែនកូនមកដល់ភ្លាមមកកូនខ្លោមរះអត់និយាយច្រើនបាញ់ចំព្រឹបឡើងលើខេឪថោកដើរកាន់កតិនស្រាចូលទៅដល់អុកភឺផឹកសិនផឹកមួយអញសិនអាពេជ្រហើយផឹកលើពី10ពេកនឹងអញលេងហ่ะអញលេងហ่ะឪគាត់ក៏បានដូចចិត្ត 10ពេងលើកដាច់ទេកូនមក1មក2មក3រហូតដល់10លេងនៅអាឪពេជ្រអើឪឪថោបាទក៏យកកណាត់សអញយកកណាត់សអញខ្ញុំមកឡើងទៅលើប្រទេសឲ្យយកកណាត់ស4ម៉ែត្រចុះមកព្រោះកណាត់សហ្នឹងក្បិនលោកក្បិនរបស់ឪយកមកភ្លាមឪយកកត្រៃមកកាត់ចេញរូបកពើឪកាត់ចេញតុងកពើកូនកាត់ចេញទ្រូកតុងកពើកាន់តុងកពើហើយយកកណាត់នឹងរុំមកដូចថាកាត់ចេញរូបហើយណាបត់បត់ផ្ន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 ត់បត់ផ្នត់ផ្នត់បត់ផ្នត់ផ្នត់រួចកូនឲ្យទាញធុក3តសៃអង្គុយចេះអង្គុយចឹងកូនអង្គុយចោលហើយលើកដៃប្រណំចឹងអង្គុយចោលហើយលើកដៃប្រណំយកធូបមកចាលើនឹងកូនចាលើកណាត់សចាលើកណាត់សយកទឹកមកប្រោះព្រឹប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 ប្រោះហ่ากូនប្រោះព្រឹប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 ប្រោះរួចទៅយកដើមចេកអញពីដើមកាប់ដើមចេកពីដើមពួកខ្ញុំតែកាប់ដើមចេកពីដើមលួសឡើងស្អាតសល់ប្រហែលប្រប៉ិនកជើងហ្នឹងប្រប៉ិនកពួនជើងពីដើមលើកណាត់សដាក់ទៅលើដើមចេកពួកឯងសែងយកទៅបឹងក្រោយបឹងបឹងឪចឹងទីបឹងក្រោយផ្ទះឪសែងយកទៅកូនសែងរួចឪស្រែកពីចងាយតម្លាក់កណាត់សចូលក្នុងទឹកគ្រាន់តែតម្លាក់កណាត់សចូលក្នុងទឹកហើយលីដើមចេកយកមកវិញមកអង្គុយចឹងក្រេខ្ពស់ចឹងខ្ញុំអង្គុយពីក្រោមចឹងស្ដាប់ឪសូបល័យគាថាកូនក្រៃថោកអឋានក្រៃថោកឪសោតឪសោតហើយឪចេញក្បាច់គុណគុណហក់ពីលើក្រេមកកូនចេញសិតក្បាច់គុណគុណបុកតោគុណអីឪគុណអស់ហើយកូនគុណឡើងខ្ចាយដីកូនគុណឡើងខ្ចាយដីមកផ្ទះឡងមុតទៅនឹងយកដៃកូនយកដៃយកធរណីមកដាក់លើក្បាលច្បូតនាងធរណីនាងគង់ហ៊ីងអាឋាននាងគង់ហ៊ីងដាស់អាឋានកពើខ្លាកូនឪគុណឪគុណគុណខ្លួនឯងហាត់គុណខ្លួនឯងលើដីយកដីរយលើក្បាលច្បូតក្បាលហើយកូនឪសោតកូនបែកទឹកខ្ចាយក្នុងបឹងបែកទឹកខ្ចាយកូនកពើចាំប្រប៉ុណ្ណានេះកើតជាកពើកូនកើតជាកពើមែនហើយកុំលោលេងមួយគ្រូពីដើមកូនរបៀបហ្នឹងឪខ្ញុំបានឲ្យខ្ញុំទេឪឲ្យឪគុណនៅខាងលើទឹកបឹងក្រោយផ្ទះកូនបែកទឹកខ្ចាយប្រាវក៏លេចទៅមើលគ្រប់គ្នាទៅជួយបែកទឹកខ្ចាយឪពេជ្រអ្នកឆ្លើយខ្លួនឯងថាកពើក្នុងបឹងកពើនៅក្នុងបឹងកពើនឹងបណ្ណាថងឪថងធ្វើដៃប៉ុណ្ណេះខ្លួនប៉ុណ្ណេះឪពេជ្រថាអញអត់ជឿអញទៅមើលឪទៅមើលឪទៅមើលពួកខ្ញុំអត់ហ៊ានទៅទេខ្លាចកពើស៊ីខ្វាត់អត់ហ៊ានទៅខ្លាចកពើស៊ីឪពេជ្រលោកដើរទៅខ្លួនឯងលោកដើរទៅដល់កូនទៅដល់បឹងហ្នឹងណាឪពេជ្រយកដៃទៅរាវក្នុងទឹកកពើមែនធំឪពេជ្រដើរមកវិញសួរឪថងថាកពើហ្នឹងឯងចាំអាថងកពើហ្នឹងឯងចាំថាអត់ទេកពើអញឧបដឹកកពើអញឧបដឹកខាបកពើចេញពីបឹងមកចឹងខាបកពើមកចេញពីបឹងខាបឯងនេះនឹកឃើញថាអូខាបឃើញកពើចេញមកអូអភិនិហាចាំបានឃើញឪខាបមែនកូនខាបខាបនឹងភ្លើងធូបឲ្យធូបអញ្ចឹងមកដាក់នៅលើដៃខាបផ្លុំផ្លុំភ្លើងធូបកូនផ្លុំភ្លើងធូបកាច់ធូបប៉ប៉ឯងចេះតាមមើលបឹងចេញមកកពើវាចេញមកកពើនឹងវាចេញមកអត់មានកពើណាវាចេញមកទេកូនអត់មានកពើណាវាចេញមកទេស្មាត់តោអត់មានទេចេះតែតាមមើលតាមមើលយូរម៉េះยังមិនហ៊ានសួរគ្រូយូរម៉េះយូរម៉េះយូរម៉េះអត់ឃើញកូនឯងដឹងស្អីទេដឹងស្អីអត់កណាត់ដែលពួកខ្ញុំយកទៅបោះក្នុងបឹងហ្នឹងមិញកណាត់ហ្នឹងនៅលើក្រែកណាត់ហ្នឹងនៅលើក្រែកណាត់ទៅទុំព្រលឹងកាត់មិញកណាត់ហ្នឹងនៅលើក្រែ ចេះយូរម៉ែយូរម៉ែមើលចូលមើលឡើងមានអារម្មណ៍ថាចុយកណាត់សនេះដល់អញធ្លាប់ឃើញកណាត់ឃើញឪចាប់កណាត់សនោះលួតឡើងបាត់ដឹងថាអូកណាត់សកពើមិនដែលឪកាច់យកទៅក្នុងបឹងហ្នឹងទេអញឆ្ងល់ថាឪគាត់ខាបមកពីណាបើអញអ្នកដាក់ផ្ទាល់ដៃនេះមកពីណាមកពីណាអត់ទាន់អស់ទៀតកូនមូលកណាត់នឹងចូលវិញទៀតមូលកណាត់នឹងចូលវិញទៀតកូនមូលកណាត់នឹងចូលវិញហើយណាយកកណាត់នឹងចងបោះចងបោះហាភ្នាល់ជាមួយនឹងឪពេជ្រអាពេជ្របើហែងកឡងកណាត់ក្រហកកណាត់សនឹងផត់អញស្ពះហែងធ្វើគ្រូឲ្យតែហែងកឡងកណាត់សនឹងរួចអញស្បត់ទៅអញយកឲ្យធ្វើគ្រូអញឪពេជ្រមិនមែនដឹងអត់ដឹងថាឪថងខ្លាំងទេដឹងតែខ្លើមរៈនឹងគ្នាភ្នាល់ឲ្យដឹងភ្នាល់ឲ្យដឹងដៃភ្នាល់គ្នាឲ្យដឹងដៃបានមកដាក់ឪថងបោះកណាត់ទៅលើដីព្រុសឪពេជ្រប្រាប់ថាអញកឡងឯណាកឡងកូនមកចំហៀនឯឪពេជ្រផ្ងាក្រោយមកវិញឪពេជ្រយកជើងកឡងភ្លឹបផ្ងាខ្លួនមកក្រោយតាំងមកទៅហឹងមែនមើលបាតជើងលោកធ្លុះទាំងអស់ឪគាត់កឡងចំជន់ចំខ្នងកពើឪពេជ្រកឡងជន់ចំខ្នងកពើកូនឈាមជើងដាប់អុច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 ឪពេជ្រប្រាប់ថាអញច្រឡំជន់ខ្នងកពើហើយឪថងប្រាប់ថាហែងកឡងអត់រួចទេអាពេជ្រហែងកឡងអានឹងអត់រួចទេអាគក់ទៅយកកណាត់ឲ្យអញខ្ញុំចេះចុះខ្លាចកណាត់នោះទៅកពើវិញមិនទៅមិនចឹងអើបើកណាត់នោះទៅជាអំពើទៅកពើវិញណាអញរត់ទៅណាកូនទៅណាទៅដំបងរៀងចេះចឹងណាចាប់ទៅអូកណាត់ទៅអីចាប់យកមកកាន់សិនកាន់រៀងញ័រដៃដែរកូនរៀងញ័រដៃដែរយកមកដាក់ឲ្យឪវិញឪលៀតកណាត់នឹងឡើងវិញម្ដងទៀតអាពេជ្រនៅណាភ្នាល់មកអញមួយទៀតញ៉ាភ្នាល់ទៀតអាពេជ្រកុំតណាអញភ្នាល់មកអញមួយទៀតឪពេជ្រលោកក៏អត់ចាដែរមកដាក់អីទៀតមកដាក់អីទៀតអានេះមានអាគុំចាញ់គ្នាកូនលេងគ្នាមកសើចសបាយមកសើចសបាយយ៉ាកូនឪថងប្រាប់ថាភ្នាល់ម្ដងទៀតយកកណាត់ដាក់ចូលក្នុងកតិនស្រាហើយឲ្យលើកកតិនស្រានោះឲ្យរួចលើកទៅកពើមួយណោះលើកទៅកូនកពើមួយណោះឪសូត្រតាកូនយកកណាត់នោះសូត្រតាសូត្រដាក់លើកណាត់ដាក់ដាក់ចូលក្នុងក្របភឹបអាពេជ្រលើកឪពេជ្រឪពេជ្រចាប់ពីចាប់ណាឪពេជ្រសូត្រចេះសម្មាសម្ពុទ្ធោសម្មាសម្ពុទ្ធោឪពេជ្រសម្មាសម្ពុទ្ធោសម្មាសម្ពុទ្ធោលើកលៀងបន្តិចលើកទៅលៀងមែនលៀងពីងអត់អស់ចិត្តឪពេជ្រអង្គុយអាគក់លើកខ្ញុំលូកដៃលើកអត់រួចមែនកូនអាឋានសកត់កពើហាសកត់ណាខ្ញុំប្រាប់ថាឪថងលេងឪពេជ្រមកចាស់ដៃលេងឪពេជ្រមកចាស់ដៃឪពេជ្រកលេចទៅដល់ឃើញក្រុមគេសុទ្ធតែកពើសុទ្ធតែកពើឪពេជ្រនិយាយថាថងឯងលេងអីឈួតអាឈួតអាថងហើយលេងឈួតអាឈួតសុទ្ធតែកពើអញ្ចឹងហើយអញចុះទៅណាឪថងថាឯងចុះបំដាច់ជើងហើយចុះដាច់ជើងខ្ញុំគ្រាន់តែលឺឪពេជ្រនិយាយថាខាងក្រោមនឹងសិតតែកពើអញហក់ឡើងទៅលើផ្ទះឪបាត់ហើយនាំនេះទៅអង្គុយលើកម្មចរាអស់លីងខ្ញុំបងសរោខ្ញុំបងរីបងផៃបងលីនរត់ឡើងលើកម្មចរាទាំងអស់អត់មានអាណាហ៊ានអង្គុយក្រោមមួយទេនៅសល់តែឪនឹងឪលោកតទល់គ្នាលោកតទល់គ្នាកូនលោកអង្គុយលើក្រែតទល់គ្នាអាចយើងមើលពីចង្ងាយថាអូយឪខ្ញុំដាច់ខ្យល់ងាប់លើឪយ៉ាងខ្ញុំដាច់ខ្យល់ងាប់ឪពេជ្រអត់ហ៊ានចុះទៅលើក្រែមែនអត់ហ៊ានចុះអីឪថាជក់បរិស័ទអាចជក់អស់ម្ដងមកកណាត់វិញហើយ។ មែនគាត់អង្គុយជក់ហើយជុលស្រានេះផឹកទៀតហើយជុលស្រាទៅជុលស្រាមកទេរៀងខ្លួនហើយកូនរៀងឪថងរៀងចែកូនរៀងចឹងហើយវត្តរៀងមកទៅចឹងហើយឪពេជ្រក៏ចឹងដែរឪពេជ្របើកភ្នែកលេងរួចបើកភ្នែកលេងរួចអាយើងនេះចេះចាំមើលអស់លោកហើយចិត្តម៉ោង10ហ្នឹងណាអស់លោកចេះមើលនេះលកែម៉ោង10ឡើយអើយកាលបានដេកទេពួកខ្ញុំដល់ពេលចឹងលោកជុលទៅជុលមកជុលទៅជុលមកណាឪថងជក់ប្រៃអស់ហឹបឃើញកណាត់សហ្នឹងមែនឃើញកណាត់សហ្នឹងឪហៅពួកខ្ញុំឲ្យយកកណាត់សឡើងទៅលើផ្ទះខ្ញុំក៏យកកណាត់សហ្នឹងឡើងទៅលើផ្ទះឡើងទៅលើផ្ទះហ่ะកូនឪគាត់លេងឪពេជ្រម្ដងទៀតមុននឹងលាគ្នាមុននឹងលាឪពេជ្រគាត់ទៅផ្ទះគាត់វិញឪខ្ញុំនេះគាត់លេងឪពេជ្រឲ្យឪពេជ្រហ្នឹងរៀងផ្អើលបន្តិចឪលេងព្រីពីរឪលេងព្រីពីរកូនបតុមសួស្ដីឪលេងហៅព្រីនាងបតុមសួស្ដីឪហៅព្រីពីរកូនបតុមសួស្ដីសពងសក់ធំពីរខ្ញុំចេះឆ្ងល់ឃើញឪច្រូចស្រាចុះក្រោមអញ្ចឹងឪច្រូចទឹកចុះក្រោមក្រែកូនច្រូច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 ឪពេជ្រតែអញ្ចឹងឪពេជ្រស្វឹងហើយហ្នឹងមើលតែអញ្ចឹងឪច្រូចស្រាច្រូចស្រាសាក់សម័យកូនបើជាកូនឯងក៏កូនឯងរត់ដែរកុំថាតាម៉ែកូនយើងមិនអង្គុយចាំចដាអញ្ចឹងអង្គុយចាំមើលឪលោកធ្វើអីខ្លះអង្គុយចាំមើលអញ្ចឹងខ្ញុំប្រាប់ថានាងបតុមសួស្ដីព្រាយប្រពន្ធឪថងស្រែកនៅក្នុងផ្ទះមកតហឹងមកតហឹងពីអាសនៈហើយគិតមើលក្រោយក្នុងអាសនៈប្រទេសឪក្រោយហើយមុខនេះឪពងផឹកហើយយើងពងអង្គុយលេងស្រាប់ឯងអើយអញទៅណាអញអត់ដឹងរត់ទៅណាទេកូនអាផ្អើលនឹងកពើរត់ឡើងកាប់ចរាផ្អើលពីខាងលើរត់ចុះក្រោមរត់ទៅត្រង់មាត់ក្រួយបងរនអឺបងរោញ៉បងរីរត់អស់អាលីងរត់ទាំងក្រោយឮសំឡេងស្រែកពីលើឲ្យដឹងច្បាស់ក្នុងចិត្តថាគ្មានអ្នកណាក្រៅពីបតុមសួស្ដីទេព្រាយបតុមសួស្ដីកូនអាលាក់កងជើងកូនអាលាក់កងជើងលើក្នុងផ្ទះហាលើប្រទេសឪក្រឹងក្រឹងក្រឹងថាអូយរំស្អាតហើយមកទៅអត់ដឹងរត់ទៅណាទេអញអើយអញគិតក្នុងចិត្តថាកូនម៉ែគិតបានតែម្យ៉ាងគិតផ្ទះឪសាក់ក៏អត់ទៅដែរណោះជ្រុលហួសទៅវត្តជ្រុលខ្ញុំហួសទៅវត្តហ្មងទៅដេកទៅវត្តមើលឪថងអើមើលឪងាយទៅព្រោះផ្ទះឪសាក់ក៏មានព្រាយដែរផ្ទះឪសាក់មានរដ្ឋសតុំវងសលឹមឥឡូវរត់ទៅណាហើយគិតមើលបតុងសួស្ដីសំអងសក់ធំនៅផ្ទះឪថងរដ្ឋសតុំអើបតុងសួស្ដីសំពងសក់ធំផ្ទះឪងាអផ្ទះឪថងដល់ផ្ទះឪង៉ែតនាងវងសលឹមនាងរដ្ឋសតុំដល់ពេលផ្ទះឪសាក់ដល់ពេលទៅដល់វត្តទៅកត់ឪក៏អត់កើតដែរព្រោះនៅហ្នឹងមានល្អងខំរំភឹងជាមួយនឹងនាងកៅចតហ្វាអញ្ចឹងអញគិតបានតែប្រយ៉ាយកូនពួកបងខ្ញុំនិយាយមែនណាបងបើឲ្យខ្ញុំរត់ទៅផ្ទះឪសាក់ក៏អត់ទៅដែររត់ទៅផ្ទះឪង៉ែតក៏អត់ទៅដែរព្រោះអីសិតតែមានពួកមនាងមានតែផ្លូវមួយឯងយើងរត់ទៅវត្តរត់ទៅវត្តទៅវិហារធំបងមានតែផ្លូវនឹងមួយឯងយើងរត់គ្មានងាកក្រោយទេអូនហើយនាងបតុមសួស្ដីមកចាស់ថ្លៃអើយគោះកដឹងកូនក្រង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 ឪពេជ្រមើលឡើងទៅលើឃើញមនុស្សស្រីស្រាតអាណូលកោកស្រាតអាណូលកោតកូននៅលើផ្ទះរំមកខ្ញុំប្រាប់រំនឹងតសកូនតណ្ហាហ្មងមាននឹងកម្មក្រាស់មកពីបតុមសួស្ដីកម្មក្រាស់មកកូនអូយយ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 ឯងនឹងក្រោយធំថាអូយឪសុំវចោះបានហើយឈប់ទៅខ្ញុំខ្លាចណាស់អានេះតកូនសិស្សឪទេនិយាយមែនតែសិស្សច្បងខ្ញុំក៏គ្មាននៅដែរ កុំថាបងខ្ញុំអូបងខ្ញុំគេបកកែសូត្រកាពីតម្រាហើយគេបកកែពាត់ខ្សែសមាកលេចមើលភ្លុបសើច្បងអញសាធុសាធុជាងឯងទៀតលោកឲ្យលោកហើយអ្នកសូត្រកាពីទាំង8សើច្បងខ្ញុំបងរីបងរីហ្នឹងណាគាត់បកកែសូត្រតម្រាកូន8ក្បាលតម្រាគាត់សូត្រងត់តែដល់ពេលអាជាក់ស្ដែងសាធុសាធុសូត្រតចេញអត់ទៅតប្រពុតអើខ្ញុំគាត់តែកលេចថាអើយអញទៅពឹងស្អីទៅមកសើច្បងអញសាធុគេអញទៅពឹងស្អីទេមើលទៅអាហ្នឹងម្លងពេលហ្នឹងខ្ញុំទៅចូលរៀនហ្នឹងខ្ញុំទៅរៀនណាដល់ពេលអញ្ចឹងគាត់ថាឪសាក់គ្នារហូតដល់ម៉ោង2យប់កូនឪពេជ្រមុនចុះទៅលើផ្ទះទៅវិញឪពេជ្រទៅវិញឪពេជ្រទៅវិញងាកមើលផ្ទះអាថងឯងអញចាញ់ឯងចាស់អញចាញ់ត្រង់ពី2ក្បាលនៅលើនឹងឯងមែនឪពេជ្រគាត់ចាញ់នៅថងត្រង់ពី2ក្បាលលើនឹងមែននាងបតុមសួស្ដីហើយនឹងនាងសំពងសក់ធំហ្នឹងលេងឪពេជ្រមកទៅហឹងចុះមកផ្ទះកភ្លៀងឪពេជ្រធ្លាក់ទៅលើខេមកកវាដៃនាងបតុមសួស្ដីម៉ាំងឪពេជ្រធ្លាក់ទៅលើគេក្ពាក Goodbye, my love. ឪពេជ្រទៅវិញបាត់ឪមកបងឯងប្រមូលរបស់ចូលផ្ទះអត់ហ៊ានទេឪបងប្អូនមិនឃើញភ្លើងនៅនេះអត់ឃើញភ្លើងពណ៌ត្រួយចេកនេះអត់មិនខ្ញុំមិនក្លៀបភ្នែកទៅដូចឃើញភ្លើងប៉ុណ្នេះនឹងក្រោយនេះមុនឪឲ្យចាប់ផ្ដើមរៀបចំអីវ៉ាន់ឡើងផ្ទះឡើងផ្ទះរៀបចំអីវ៉ាន់ឡើងផ្ទះដល់ពេលរៀបចំអីវ៉ាន់ឡើងទៅលើផ្ទះណាឪថងលោកគឺថ្វាយអង្គមនៅអាសនៈទីប្រតែលោកទៅថ្វាយអង្គម3ដងឆ្លៀតមួយម៉ាត់ទៀតយប់ហ្នឹងពួកឯងដេកជាមួយនាងបតុមសួស្ដីកូនមើលវាផងវាដេកនៅមុខអាសនៈគ្រាន់តែលឺប៉ុណ្្នឹងហើយកូនអារម្មណ៍ពួកយើងគឺដេកនៅក្នុងអារម្មណ៍ភ័យខ្លាចមកជប់តភ្លឺដេកក្នុងអារម្មណ៍ភ័យខ្លាចកូនដេកនៅក្នុងអារម្មណ៍អាចរិយចិត្តណាកូនដេកផងបើកភ្នែកមើលផងសពគុកបែបយ៉ាងកូនស្អែកឡើងពួកខ្ញុំឪថ្វាយគុំទៅដេកតែឪសាក់ខ្ញុំទៅដេកតែឪសាក់ចិត្តមួយខែអត់មកតែឪថងវិញទេយករឿងទៅប្រាប់ឪសាក់លោកឪថងក៏លេងចេះទេអត់ឯងដឹងពាក្យស្ដីឪថងឪសាក់ថាម៉េចហ្នឹងហើយប៉ុណ្ណឹងបើនៅមួយអញជាងនឹងទៀតអើយឪខុសកន្លែងទេចឹងហើយតែនៅមួយឪខំប្រាប់តែឪថងលេងសិតតែព្រាយលេងសិតតែអីឪសាក់មកវិញហើយនៅជាមួយអាថងប៉ុណ្ណឹងនៅមួយអញជាងនឹងទៀតឪខំរត់ពីនោះមកណាហើយឪនិយាយចុះខ្ញុំទៅណាខ្ញុំប្រាប់មកទាំងអស់គ្នាមកគ្រប់គ្នាបានរៀនជាមួយឪខ្ញុំរៀនជាមួយលោកឪថងស្ដេចកាផ្លែងគ្មានពីរគេសឹកអាគុំអត់ប៉ុណ្ណានេះឪខ្ញុំធម្មតាធម្មតាឪស្មាតោនិយាយបើកបន្តិចចោះលេងប្រព័ន្ធតម្រៃលេងអាឋានញ៉ែញ៉ែញ៉ែតម្រៃគេលេងចាស់មានសីមាចាស់មានរុនចាស់មានអីលេងអត់ចាស់មានយ៉ាអីលេងអត់ឪសាក់ក៏លេងដែរកូនបាយសីរៀបឡើងធ្លុកឡើងលើចេះដាក់ក្តាប់តម្រាដាក់គង្វេដាក់ប្រត់ដាក់អីទាំងអស់លើតុពិធីឪថងខ្ញុំឪថងខ្ញុំកាន់ខ្សែតៃតែមួយគត់តារាកំប្លែងហ្មងហ៎កូនជឿអត់តែខ្សែតៃគាត់សាងពីនេះហ៎កូនសាងពីស្បែកកបីហ៎កូនសាងពីស្បែកកបីយកមកធ្វើខ្សែតៃទៅវែងណាស់នៃកូនឪកាន់តែខ្សែតៃនឹងមួយកូនដើរកវីចុះវីឡាវីចុះវីឡាអូយបងប្អូនបានរៀនជាមួយគាត់បានដឹករៀនមួយគាត់បាត់ដឹងកូនហ្នឹងហើយកូនប៉ុណ្្នឹងចាប់បានហើយនៅមានប្រវត្តិឪថងឲ្យចង់សើចស្ដាប់រឿងឪថងហ៎កូនបើចង់សើចស្ដាប់រឿងគាត់ហើយអ្នកតោះនេះតន់រឿងឪសាក់វាយឪថងតន់រឿងហ្នឹងអត់ឪសាក់វាយឪថងរឿងឡើងប្រតែនលោកឪង៉ែតផ្ដាំតាំងពីយប់ថាទៅប្រាប់អាថង កុំឲ្យវាផឹកស្រាប្រយ័ត្នព្រឹកឡើងឡើងមកសាលាឆានអត់កើតឯងរត់ទៅប្រាប់បន្ទូលឪថងឪង៉ែតប្រាប់ថាឲ្យឪភាសាទេថ្ងៃហ្នឹងព្រោះស្អែកពុទ្ធបរិស័ទគេយកចង្ហាន់មកថ្វាយប្រគេននៅសាលាឆានអញដឹងហ៎អីព្រឹកឡើងមកឡើងត្រេកព្រឹកឡើងម៉ោង9:10ឪថងកាន់កតិនស្រាដែរមកអឺអារ៉ាអឺអារ៉ាឪសាក់គ្រាន់តែឃើញអាថងលោកបងប្រាប់តែមិនឲ្យហែងផឹកនេះហែងផឹកខ្ញុំប្រាប់រវាពីលើមកចំកញ្ចឹងកឪថងផ្កាប់ជាប់ដីម៉ាំងហើយចាស់ចាស់ហើយនោះដេញវាយគ្នាក្បាលពូឪសាក់វាយឪថងរឿងផឹកស្រាអូខ្ញុំប្រាប់សពសពហើយរៀនមួយតរៀនមិនដឹងអត់ទេកុំចាស់វាស្អីមកលោកស្លាប់ហើយលោកស្លាប់ទេតារវះពីលើកត់ទៅពីលើកត់អីរវះពីលើសាលាឆាន់ណារវះពីលើសាលាឆាន់ដល់ក្រោមមកកូនឲ្យថងកប់ប៉ុណ្្នឹងហើយអត់រត់យកព្រួចខ្លួនទេញឹងកតិនស្រាទៅជាមួយចឹងអាសាក់បាយអាចអាសាក់បាយអាចអាចោមសៀតៃបាយអាចអាសាក់បាយអាចឡើងផ្អើលភូមិមិនធាក់ឲ្យថងធាក់ទៅលើកត់ទេឲ្យសាក់នៅលើឲ្យសាក់នៅលើសាលាឆាន់ជាមួយនឹងឲ្យង៉ែតឲ្យថងក៏ដើរមកគាត់មុនមកគាត់ស្វឹងហើយគាត់រឡើងលើសាលាឆាន់ឲ្យសាក់ឃើញអញ្ចឹងឲ្យសាក់ខឹងរវះពីលើមករវះមកនៅចំកញ្ចឹងកឲ្យថងនោះកាប់ជាប់នឹងដៃឲ្យង៉ែតស្មាត់ទៅឲ្យង៉ែតណាឲ្យង៉ែតសម្រួលឃើញបងប្អូនវាយគ្នាសម្រួលអូយស្មាត់ទៅស្មាត់ទៅអើយកុំកាត់អីនឹងឧបជាខ្ញុំទាំង3ឧបជាខ្ញុំហ្នឹងអូយបានហើយកូនណាប៉ុណ្្នឹងបានហើយសើចប៉ុណ្្នឹងទៅបានហើយហើយចាប់ពីថ្ងៃហ្នឹងគ្រប់គ្នាសូមចងចាំឈ្មោះលោកឪខ្ញុំលោកឪចៅថងលោកឪចៅថងនិងលោកឪជ័យវ៉ាន់សាចង់ច្រាំឈ្មោះគ្រូខ្ញុំផងណាតារាកំប្លែងអូយបានទៅដល់នេះជម្រាបលាប្រញាប់ទៅសៀមរាប។